គណៈជាបឋមខ្ញុំកណាត្មាភិបអវិខេពោខមុនលឹមសូមលំអត់លំអន់កាយនមស្ការក្រាបថ្វាយបង្គំចំពោះគុណប្រតនត្រៃទាំង3មានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងសូមនមស្ការក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំង2គណៈនៃព្រះជាណាចក្រកម្ពុជាដោយសេចក្តីគោរពនមស្ការក្រាបថ្វាយបង្គំព្រះករុណាព្រះគុណម្ចាស់វិធារានុធិរៈគ្រប់ព្រះអង្គដែលព្រះអង្គកំពុងតែគង់នៅគ្រប់អារាមដ្ឋានទាំងអស់ដោយសេចក្តីគោរពជ្រះថ្លាមួយលើក៏សូមធ្វើសេចក្តីរាប់អានចម្រើនពរដល់ញាតិញោមបងប្អូនស្រីប្រុសសាសនិកជនទាំងអស់ដែលកំពុងតែតាមដានស្ដាប់នៅកម្មវិធីពោជ័យជីវិតជាទីរាប់អានថ្ងៃនេះគឺថ្ងៃសុក1រោចខែស្រាបឆ្នាំកលឯកសៈពុទ្ធសករាជ2563ដែលត្រូវនឹងថ្ងៃទី16ខែសីហាឆ្នាំ2019កម្មវិធីពោជ័យជីវិតរបស់យើងក៏បានវិលត្រឡប់មកដូចសពមួយដងហើយដែលយើងធ្វើការផ្សាយជារៀងរាល់រាត្រីចាប់ពីម៉ោង7ដល់ម៉ោង8យប់នៅ7ស្ថានីយ៍វិទ្យុវិទ្យុទាំង7មានទី1 Fresh FM 87.7 MHz ភ្នំពេញទី2 One FM 91 MHz កំពង់ចាមទី3 ទន្លេ FM 102.5 MHz សៀមរាបទី4 សុខា FM 89.3 MHz តាកែវទី5 សិទ្ធផលី FM 103 MHz កំពតទី6 Om TV FM 93.7 MHz ត្បូងឃ្មុំនិងទី5ពី Intel FM 93.7 MHz ខេត្តបន្ទាយមានជ័យក្រៅតែអំពីវិទ្យុទាំង7ស្ថានីយ៍នេះយើងក៏ធ្វើការ live បន្តផ្ទាល់ផងដែរបាទតាមเพจផ្លូវការរបស់យើងគឺឈ្មោះថាកម្មវិធីពោជ័យជីវិតសម្រាប់កណ្ដាគុណចាស់ញាតិញោមដែលជាអ្នកប្រើប្រាស់នៅ Facebook ណាប្រើប្រាស់នៅ Facebookឬក៏ប្រើទូរស័ព្ទទំនើបគេហៅថា smartphone ហ្នឹងគឺអាចចូលទៅបើសិនណាមាន Facebook ហ្នឹងគឺចូលវាយពាក្យថាកម្មវិធីពោជ័យជីវិតវាយពាក្យបែបហ្នឹងនឹងឃើញឈ្មោះ Facebook ហើយនឹងឈ្មោះ page ចំពោះញាតិញោមដែលមិនប្រើប្រាស់ Facebook មាន smartphone ដែរប៉ុន្តែញាតិញោមឧស្សាហ៍ចូលមើលនៅក្នុង YouTube ញាតិញោមវាយអញ្ចឹងដូចគ្នាវាយរោពាក្យថាកម្មវិធីពោជ័យជីវិតវាយចាញ់អោយហើយវីដេអូយើងអាប់ឡូតចូលនៅទីនោះជាង1000វីដេអូបានន័យថាកម្មវិធីយើងឡើងជាង1000ម៉ោងហើយដែលយើងបានឆ្លើយបានបកស្រាយបានពន្យល់ទៅលើបញ្ហាកម្មផ្សេងៗទៅលើប្រធានបទផ្សេងៗថ្ងៃនេះទៀតសតគឺមានតែខ្ញុំកណាអាត្មាភាពតែមួយព្រះអង្គទេហើយកូនសិស្សបាសអត់ណាថាកូនសិស្សទៅចោះគាត់រវល់គាត់ឲ្យថ្ងៃសុខអញ្ចឹងទៅគឺគាត់ទៅហាត់ប្រានគាត់ទៅទាត់បាល់គាត់មេដឹកនាំក្រុមបាល់ទាត់ប្រចាំក្រុមអញ្ចឹងទៅគាត់មិនអាចអខានបានអញ្ចឹងគាត់ត្រូវទៅបជាក្រុមគាត់ជាគ្រូបង្វឹកដែរទេនិយាយទៅខូចហៅភាសាអង់គ្លេសហៅខូចមួយរយៈហ្នឹងក៏អត់ឃើញមានខាងក្រុមនៅលិចកពូលនៅអឺរ៉ុបអីតាកតងដើម្បីឲ្យគាត់ដឹកនាំនៅនោះក៏អត់មានដែរទេគាត់រងចាំមើលដែរព្រោះក្អែកគាត់ទំនេរយូរគ្រាន់ដែរទេអឺឧទាហរណ៍ដូចក្រុមខ្លះដាញ់គ្រូចាញ់អត់មានតាកតងគាត់មកទេនិយាយលេងអភិស័យញាតញោមណាណាហើយញាតញោមបើមានអីចង់សាកសួរមានមតិយោបល់មាន
ចំណុចណាដែលមិនអស់សង្ស័យនៅការបកស្រាយទៀតសោតញាតិញោមអាចចូលមកខមមិនយើងកំពុងទៅធ្វើការ live បន្តតាម page ហើយក៏អាចនឹងទូរស័ព្ទចូលរួមនៅក្នុងកម្មវិធីនឹងផងដែរសូមរំលឹកលេខទូរស័ព្ទមុនហើយថ្ងៃហ្នឹងដោយសារចង់ឲ្យញាតិញោមចូលរួមឧបត្ថម្ភផងដែរមិនដែលកម្រប្រកាសអញ្ចឹងទៅញាតិញោមចេះតែបាត់ទៅបាត់ទៅមែនតាលេខទូរស័ព្ទពីប្រព័ន្ធមកប្រកាសខាងដើមហើយចាំមិនថាបន្តទៅលើប្រធានបទ069និង095កន្ទុយដូចគ្នាទេគឺ59 89 29 069និង095ណាកបាល2ហើយកន្ទុយ59 89 29នៅម្សិលមិញយើងមានសំណួរមួយញោមដែលគាត់បានទូរស័ព្ទមកពីខាងត្បូងខ្មុំហ្នឹងហើយនៅត្បូងខ្មុំគាត់សួរសំណួរដែលតាកតងទៅនឹងពុទ្ធប្រវត្តិហើយសំណួរហ្នឹងគឺនៅថ្ងៃដែលព្រះអង្គប្រសូតនៅក្នុងដំណើរសាច់រឿងដែលព្រះអង្គប្រសូតហ្នឹងគឺព្រះអង្គទ្រង់ប្រសូតនៅព្រំបតលរវាងនគរ2នគរ2ហ្នឹងគឺនគរកបលភ័ស្ណាកបលភ័ស្កបលវត្ថុនឹងឯងកបលភ័ស្នឹងមិនមែនភ័ស្ភ័ស្បងនយោវិសុទេណាកបលភ័ស្ជានគរខាងបៃតារបស់ព្រះអង្គផ្ទាល់របស់ព្រះពុទ្ធហ្នឹងណាអង្កាលមុនអង្កាលតែព្រះអង្គប្រសូតហ្នឹងណាហើយដល់ពេលនគរមួយទៀតដែលជាព្រំដែនទួបជួបគ្នាហ្នឹងគឺនគរវេទហៈប៉ុន្តែរឿងពុទ្ធប្រវត្តិទាំងនេះកាលណាបើអ្នកអានទាំងឡាយមកដល់ចំណុចហ្នឹងគឺប្រកាសណាស់ថាឃើញនៅពេលដែលព្រះអង្គប្រសូតហើយគឺមានដំណើរ7ចង្ហានហើយព្រះអង្គបានពោល3គាថាហើយដល់ចឹងទៅអ្នកដែលសួរសំណួរហ្នឹងមិនមែនចង់ដឹងត្រឹមថាអូត្រឹមតែកម្ពីសរសេរថាដល់7ចំហានហើយមានពូលប្រមាណម៉ាត់លើដៃលើបោះចង្អល់អីប៉ុណ្ណឹងចប់ទេគាត់ចង់សួរថាប៉ិតឬក៏យ៉ាងណាទី1ទី2គាត់ចង់ដឹងពីមតិចូលរួមរបស់យើងការយល់របស់យើងអញ្ចឹងហើយបើយើងនិយាយថាតាមកម្ពីបើកម្ពីថាប៉ិតទៅតាមនឹងទៅឧទាហរណ៍ប៉ិតទៅតាមនឹងទៅតែយើងធ្លាប់លើរឿងបតុយរឿងដែលតេតូនឹងហេតុផលអញ្ចឹងច្រើនដោយម្សិលមិញចាញ់តើបានសក់ថាអេសំណួរនឹងទូឲ្យគាត់អ្នកឆ្លើយវិញចេះទៅទៀតណាហើយអញ្ចឹងសម្រេចថាសំណួរនឹងខ្ញុំកណ្ដាលធម៌ភាពនឹងដាក់ជាប្រធានបទជជែកគ្នានៅថ្ងៃស្អែកណាដាក់មកជជែកគ្នានៅថ្ងៃស្អែកចំពោះថ្ងៃនេះមានសំណួរម្នាក់និយាយតើការប៉ិនម្ដងទេដែលគាត់សួរតេតងនឹងប្រលឹងតេតងនឹងវិញ្ញាណខណ្ឌអីតាមពេលធ្លាប់ឆ្លើយហើយតើទុសិនបាទថាសល់ពេលខ្ញុំកណ្ដាលធម៌ភាពឆ្លើយអញ្ចឹងអ្វីដែលខ្ញុំកណ្ដាលធម៌ភាពចង់លើកឡើងនៅរាត្រីនេះពីម្សិលមិញថាចង់លើករឿងសែននឹងបន្តិចដោយរឿងសែននឹងយើងលើករាល់ឆ្នាំណាប៉ុន្តែឥឡូវចាំមើលទុពេលក្រោយបន្តិចទៀតចង់លើករឿងដែលយើងឧស្សាហ៍ដាស់តឿនដល់ញាតិញោមខ្ញុំកណ្ដាលធម៌ភាពធ្លាប់ចង្អល់ប្រាប់នៅរូបភាពមួយចំនួនទៅដល់ញាតិញោមអំពីបុគ្គលអសប្បុរសដែលដើរតួសម្ដែងនឹងធ្វើខ្លួនឯងនឹងជាសប្បុរសគឺថាជួយញាតិញោមគាត់សង្កល់មើលសង្គមខ្មែរយើងនឹងគឺថា
ចាប់ផ្ដើមសម្បូរមនុស្សដែលចេះទៅជួយគ្នាច្រើននឹងនៅពេលណាគឺនៅពេលដែលមានបណ្ដាញសង្គម Facebook នឹងឯងបណ្ដាញសង្គម Facebook នឹងឯងនាំឲ្យមនុស្សពួកអសប្បុរសនឹងដើរតួសម្ដែងធ្វើខ្លួនឯងនឹងជាអសប្បុរសដែលជាការបំភាន់ភ្នែកនៃទស្សនិកជនទាំងឡាយដែលជាការបំភាន់ភ្នែកនៃសង្គមយើងទាំងមូលនៅពេលដែលពួកគាត់ជួយពួកនោះជួយឲ្យសម្ដែងនៃការជួយនឹងឲ្យនឹងសម្ដែងសម្រាប់ថតយកទៅបោះណាគឺថាដូចមែនតេនណាស់ដូចមែនតេនណាស់ញាតិញោមនៅពេលដែលគេសម្ដែងអញ្ចឹងគឺថាសមមើលអត់ដឹងទេមើលអត់ដឹងទេគឺថាសមណាស់ប៉ុន្តែជាក់ស្ដែងញោមកត់សម្គាល់នៅអ្វីដែលកម្មវិធីយើងឧស្សាហ៍លើកឡើងទី1ទី2ញាតិញោមតកត់សម្គាល់រឿងរាល់ហេតុការដែលកើតឡើងបថុចញុចហេតុការដែលកើតឡើងបថុចញុចសឹងថាទាន់ហេតុការខ្ញុំកណ្ណានអាភិបឧទាហរណ៍ក្នុងឆ្នាំនេះបើយើងនិយាយអំពីបញ្ហាដែលកើតឡើងនៅស្រុកយើងមុននឹងគ្រោះទុរភិកឈានចូលមកដល់នៅខាងខេត្តកំពង់សោមយើងនោះគឺមានបាក់រលំអគារផុងអគារដែលសង្កត់មនុស្សស្លាប់ហើយនឹងរបួសមករបាក់20ទៅ40នាក់នេះអត់ចាំនេះចំនួននឹងរភ្លេចបាត់ទៅហើយប្រហែលជា40នាក់ជាងក្នុងការខ្វល់ខ្វាយក្នុងការខ្នះខ្នែងនៃប្រជាពលរដ្ឋយើងមានអារម្មណ៍ថាដូចឆ្ងាយដូចឆ្ងាយរាប់ចំនួនសពបរោះរាប់ចំនួនសពបរោះដែលចង់ទៅជួយជន់រងគ្រោះរបស់យើងរាប់ចំនួនសពបរោះដែលជាប្រជាពលរដ្ឋខ្មែរដូចគ្នាដែលពួកគាត់បានបាត់បង់អាយុជីវិតទៅហើយអ្នកនៅរស់នេះគឺថាអ្នកដែលមានការចូលរួមជួយនឹងសឹងថាតិចតួចដូចស្ដើងបំផុតកន្លែងហ្នឹងមែនទែនទៅកុំតែសម្ដេចនាយកឈូចកូលមើលទៅការជួយនឹងរឿងឆ្ងាយទៅទៀតប៉ុន្តែដោយសារខាងថ្នាក់លើលោកខ្នះខ្នែងរឿងហ្នឹងអញ្ចឹងការជួយចង្កោមលើហ្នឹងក៏ជួយបានច្រើនដែរប៉ុន្តែនិយាយពីពួកអ្នកអាសាសម្ដែងជាសពបរោះឯនេះមនុស្សទី1បាត់បង់នៅអាយុជីវិតទៅបាត់ហើយទី2សមាជិកនៃសាកសពគឺត្រូវបាត់បង់កម្លាំងដែលនាំចំណូលចូលក្នុងគ្រួសារប៉ុន្តែបើនិយាយពីប្រកាសរោគជំនួយវិញឬក៏ការប្រកាសដើម្បីផ្ដល់ជំនួយវិញខ្ញុំប្រកាសអនាម័យភាពនឹងគាត់សម្គាល់មើលឃើញថាវាសោះក៏ក្រោះអូយសោះក៏ក្រោះសោះក៏ក្រោះសូមអភិស្រ័យញាតិញោមនិយាយអញ្ចឹងថាចុះខំមុនលឿននឹងចូលប្រមាណកម្មវិធីពោជ័យជីវិតនឹងចូលប្រមាណអត់បានចូលដែរនឹងណាវាអត់មានអីចូលទៅទៀតបើគ្នាមានតែមកខ្លួនប៉ុណ្ណឹងធ្វើអាម៉េចបើគ្រាន់តែវិសុនឹងយើងដកយើងដាក់ទៅតាមការចូលរួមរបស់ញាតិញោមហើយដើម្បីបានមកបំភ្លឺមកប្រាប់ញាតិញោមនឹងអត់ដឹងនឹងឯងណានឹងករណីមួយដែលបានកន្លងផុតទៅករណីទី2ប្រហែលថ្ងៃនេះនៅប្រទេសកម្ពុជាយើងគឺមានគ្រោះទុរភិកគ្រោះទឹកជំនន់ធ្វើឲ្យប្រទេសកម្ពុជាយើងដែលមានចំនួន25ខេត្តហ្នឹងណាស្ទើរតែបែងចែកទៅជា2ផ្នែកមួយផ្នែកនោះឯងគឺលិចលង់ទៅដោយទឹកជំនន់ហើយមួយផ្នែកនោះឯងរាំងស្ងួតកើតគ្រោះទុរភិកដោយការកង្វះនៃទឹកនឹងទៅទៀតមើលខេត្តមួយចំនួនត្រូវបានទឹក
វៃលិចតបាក់យកនៅទ្របសម្បត្តិផ្ទះសម្បែងដល់ពេលខេតមួយចំនួនទៀតត្រូវបានអាកាសធាតុរាំងស្ងួតនឹងវៃតបាក់យកនៅដំណាំដាំដុះកសិកម្មដំណាំផ្សេងផ្សេងមានបន្លែមានស្រូវមានអីជាដើមដោយប្រជាពលរដ្ឋរស់ទឹកប្រើបានអញ្ចឹងសឹងថាចែកទៅជាពីរផ្នែកប៉ុន្តែបើទោះជាឃើញថាប្រជាពលរដ្ឋយើងត្រូវបានលិចលង់ទាំងទ្រព្យសម្បត្តិទាំងផ្ទះសម្បែងប៉ុណ្ណឹងរងចាំមើលជំនួយពួកសពបរោះដែលយើងតែងតែចង្អុលប្រាប់ថាពួកនោះជាអសពបរោះទេមិនសពបរោះទេគ្រាន់តែសម្ដែងតាព្រោះតែថតនៅនោះឧទាហរណ៍តែគាត់ទៅជួយទៅជួយទៅថតបរោះនៅទឹកលិចនឹងវាអត់មានអ្នកជួយឧបត្ថម្ភមកវាអត់បានចំណាញ់មកគាត់វិញចាអត់ថាទៅសោះក៏ក្រោះមែនទេសោះក៏ក្រោះសោះក៏ក្រោះសោះក៏ក្រោះណាស់ខ្ញុំកណ្ណាធម៌ភាពប្រកាសជាមិនយល់ទេចំពោះរឿងហ្នឹងគឺមើលទៅថាសោះក៏ក្រោះណាស់នឹងគឺក្នុងករណីទី2ដែលយើងធ្វើការកត់សម្គាល់យើងតាមដានយើងមើលឃើញក្នុងករណីមួយទៀតដែលយើងប្រៀបធៀបឲ្យដាច់ពីរឿងមនុស្សជាក្រុមជាពួកយើងនិយាយជាឯកតបុគ្គលវិញបុគ្គលម្នាក់ម្នាក់វិញបុគ្គលមួយរូបវិញមួយរយៈគេនិយាយពីកុមារីគឺវាក្មេងស្រីម្នាក់ដែលឡើងច្រៀងដល់ពេលគាត់អ្នកក្រហើយគាត់ទៅច្រៀងនៅកម្មវិធីប្រឡងនឹងទូទាស់ហ្នឹងគាត់ជួបវគ្គបន្ទាប់ហ្នឹងប៉ុន្តែគ្រាន់តែលើថាធ្លាក់ទៀតវគ្គផ្សេងទៀតណាតែអ្វីដែលរឿងដែលចេះថាមិនវិញមិនចេះអកុសលស្អីទេគឺគាត់ហ្នឹងមានពណ៌ទី1ពណ៌សបុលខ្មៅទី2ក្រហ្នឹងឯងណាដល់អញ្ចឹងទៅវាបង្ហាញអាការខ្វះខាតរបស់គាត់ដល់ពេលបង្ហាញការខ្វះខាតរបស់គាត់ខ្ញុំកណ្ណាអាភិភាពមើលនៅកម្ដែងសង្គមមើលអីហ្នឹងមើលការឡាយរបស់នាងហ្នឹងគឺថាឃើញមនុស្សឃើញសង្គមយើងនេះឯងគេនាំគ្នាតាកតងទៅនាងហ្នឹងគេនាំគ្នាជួយចុះតែលើកម្មវិធីព្រាមគុំម្នាក់ផ្សេងផ្សេងហ្នឹងទៅទទួលយកនាងហើយប្រកាសបង្ហោះតាម Facebook លោកគ្រូពេទ្យនេះលោកគ្រូពេទ្យនោះខាងសំអាងការនេះខាងសំអាងការនោះគឺប្រកាសជួយនាងរហូតមិនបានកន្លង2ឬ3ថ្ងៃផងនាងនឹងត្រូវបានគេយកទៅចូលដល់ហាងសំអាងការហើយគេឲ្យនាងលេបថ្នាំគេបតងសរោមដើម្បីបំពងសាច់នាងឲ្យសគេចាក់មុខចាក់ចមោះចាក់ចង្ការនាងដើម្បីឲ្យនាងនឹងដោអាធិធដើមដែលមិនមែនតែខ្លួនឯងជាខ្មៅខ្លួនឯងចឹងដោទៅជាមិនមែនជានាងអស់ចឹងទៅហើយមិនមែនតែមួយហាងទេគឺថាច្រើនមែនទែនដែលយើងមើលឃើញដល់ពេលអញ្ចឹងយើងដែលមើលយើងសម្លឹងណាយើងសម្លឹងទៅថាទេយើងនិយាយនឹងក៏ច្រើនណាស់ហើយអំពីរបៀបជួយនោះអំពីរបៀបជួយយើងនិយាយរហូតធម្មទានអាមិសទានតែជួយរបៀបនឹងជួយធ្វើឲ្យគ្នាលំបាកជួយធ្វើឲ្យគ្នាលំបិនបើខ្ញុំកណ្ដាលមកភាពនិយាយអស់ទៅបើក្រែងថាធម្មតាទេមនុស្សវាមិនដូចគ្នាតែពេលដែលខ្ញុំកណ្ដាលមកភាពបានអាននៅប្រវត្តិតេតូនឹង revolution ការបដិវត្តនៃពណ៌សម្បល់របស់ Martin Luther King ខ្ញុំកណ្ណាធម៌ភាពចេះតាមានការទន្លាក់ខ្លួនឯងចំពោះអាការប្រកាន់ពណ៌សម្បល់នេះមួយនៅពេលដែលអានមិនថាអូយើងចេះមកពី Martin Luther King ចុះផ្លេចគ្រូដើមគឺពុទ្ធមិនផ្លេចទេប៉ុន្តែនៅពេលដែលយើងអានពុទ្ធប្រវត្តិយើងបានឃើញហើយវណ្ណៈទាំង4ហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានបង្ក្រាបព្រះអង្គទ្រង់បានបំបាក់ចោលដើម្បីភាពជាគំរូដើម្បីភាពជាគំរូ
ដើម្បីជាការបង្ហាញទៅកាន់អ្នកដទៃអើយកុំប្រកាន់គ្នាក្នុងភាពជាមនុស្សកុំលើកតម្កើងគ្នាអញចេះឯងចុះតូចចេះធំចុះសអញចេះខ្មៅចុះមានចេះក្រអញចុះព្រះអង្គនឹងឯងដាក់ប្រកាយព្រះអង្គនឹងមកនៅក្នុងព្រៃហើយយកភាពខ្លួនឯងយកខ្លួនឯងនឹងជាគំរូដើរទៅបញ្យល់ប្រាប់គេក្នុងនាមជាអ្នកត្រាស់ដឹងនៅសាបញ្ញុតញ្ញាណដែលមានការកាច់បំបាក់នៅវណ្ណៈទាំង4នឹងទៅទៀតពេលយើងអានយើងរៀនតាមពុទ្ធប្រវត្តិយើងមើលទៅវាទៅលក្ខណៈថាយើងមើលទៅវាទៅមកស្លូលមកស្លូលមកស្លូលទៅវាអត់សូវជាការទាក់អារម្មណ៍ឬក៏ត្រូវតែអាម៉ៃបាយបន់ឲ្យចង់និយាយថាអារម្មណ៍យើងនៅពេលដែលឃើញមនុស្សដែលមានពណ៌សម្បុរសមនុស្សដែលមានទ្រង់ទ្រេមុខមាត់អាម៉ៃវាលក្ខណៈថាស្អាតថាអីគេណាក៏ធ្វើឲ្យយើងនឹងឯងគិតថាអូនអ្នកនោះដូចរាងស្អាតជាងគេអញ្ចឹងទៅអ្នកនោះរងសស្អាតឬក៏កពស់ស្អាតសង្ហាអីអញ្ចឹងចេះតែមានអារម្មណ៍ខ្លះពេលដែលអានមកពេលដែលយើងរៀនអញ្ចឹងយើងចេះតែមានអារម្មណ៍ខ្លះដែរតែនៅពេលដែលអានរបស់អានសភៅប្រវត្តិតេតោនៅម៉ាទីនលូទើខិនពេលនោះមកបានធ្វើឲ្យខ្ញុំកណ្ដាស់អាភិបចាប់ដល់មានការជ្រួតជ្រាបទៅរឿងមួយចំណុចហ្នឹងដោយនៅខាងខេត្តសៀមរាបឯនោះវាសម្បូរភ្ញៀវបរទេសពេលដែលយើងអានសភៅនឹងទៅទៀតពីដំបូងយើងចេះតែឆ្ងល់ថាងប់ហើយម្នាក់ហ្នឹងថាខ្មៅលឹងញូនម្នាក់ទៀតសល់ស្គុះដើរបដើរគ្នាដើរគៀកកគ្នាដើរកាន់ដៃគ្នាមើលទេសនាប្រសាទធ្វើហើយដល់ពេលខ្មែរយើងអ្នកកាន់ពុទ្ធសាសនានៅក្នុងច្បាប់រដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលនៃប្រទេសកម្ពុជាយើងទៀតនឹងហាមមិនអោយរើសអើងពណ៌សម្បុរនឹងសាសនានឹងជំនឿទៅទៀតប៉ុន្តែការមើលគ្នាទៅវិញទៅមកនៃប្រជាពលរដ្ឋយើងមួយចំនួននឹងនៅតែមើលលើមើលក្រមមើលលើមើលក្រមរួមទាំងអ្នកនិយាយមួយចំនួនឃើញនេះអីអ្នកដែលតែងតែច្រៀងចម្រៀងតែថាកុំរើសអើងគ្នាមួយចំនួននឹងតែចូលដល់ទីកន្លែងនោះក៏រើសអើងដូចគ្នាតែចូលដល់ទីកន្លែងប្រមូលមនុស្សបានច្រើនគឺចាប់ផ្ដើមអញនឹងក្រនបើជាងគេនឹងឯងឃើញណាវាទៅអញ្ចឹងដល់ពេលអញ្ចឹងអពាកសំដីឬអាការរៀនមកអញ្ចឹងយកទៅអនុវត្តវាមិនត្រូវគ្នាបានន័យថាយើងមើលមេរៀនហ្នឹងហើយយើងមើលការអនុវត្តខ្លួនឯងតែដល់ពេលយើងបានអានដល់កន្លែងហ្នឹងហើយយើងមើលជួបអរូបភាពអញ្ចឹងបានដឹងថាអូពាក្យថាកំរើសអើងពូជសាសន៍របស់ពួកអឺរ៉ុបដែលត្រូវបានចាប់ផ្ដើមឡើងម្ដុំឆ្នាំ1930ណាប្រហែលតែម្លោះហ្នឹង3ជាងហ្នឹងប្រហែលប៉ុណ្ណឹងហើយមើលខ្ញុំកាលណាគុណចាស់ណាចាំឆ្នាំ1930ជាងឬក៏ឆ្នាំ1330ជាងរាជការរបស់ចនខេណេឌីហ្នឹងហើយចនមកខេនចនអេសខេណេឌីមើលណាចាំសូមជួយថែមតិចដល់ពេលអញ្ចឹងយើងអានខ្វាប់មកយើងដឹងទី1ទី2នឹកឃើញអានព័ត៌មានមួយរបស់កីឡាករផ្ដាល់ឈ្មោះជាចម្រើនណាអង្គនោះឆ្នាំកៅជាងឬក៏មកល្បាក់2000កៅជាងហើយអង្គនោះកៅជាងជាចម្រើននឹងឯងគាត់នឹងទៅបួសនៅវត្តណាខ្ញុំកាលណាស្មារតីមិនដឹងទេប្រហែលជាបាត់ដបងអ៊ំចម្រើននេះជាចម្រើននឹងឯងស្អីគេសហស្នាមគេក្បៃប្រៃហ៎សហស្នាមកលាករនឹងឈ្មោះក្បៃប្រៃចំនួននោះហើយទៅវាយដំខ្សែក្រវ៉ាត់ជាមួយជាបលឺជាមួយបលឺនឹងជាបលឺចឹងឯងស្អីចម្រើនខាត់ចម្រើនស្អីចម្រើនទេហើយទៅវាយ
ម្ដាយអត់ដឹងខ្លួនដោយកូននៅបួសសោកសោកវត្តដល់ពេលកូនហ្នឹងស្រាប់តែឃើញទូទាស់ឃើញព័ត៌មានគេចុះគេថាឃើញនៅបួសសោកសោកដល់ចុះមកវាយដំខ្សែក្រវ៉ាត់បានបាត់ទៅដំខ្សែក្រវ៉ាត់បានយកខ្សែក្រវ៉ាត់ទៅគ្រប់គ្រងទៅពាកនៅនិយាយគេអញ្ចឹងទៅបានអ្វីដែលគេចង់ខ្ញុំកណ្ដាលអាភិបចង់លើកឡើងហ្នឹងចង់ថាព័ត៌មានមួយចំនួនទៀតហ្នឹងគេបានចុះអំពីចម្រើនហ្នឹងឯងដែលខ្លួនដែលពណ៌សម្បល់ខ្លួនឯងឡើងខ្មៅញូញខ្មៅញូញដែលគេប្រៀបធៀបថាទៅនឹងសត្វក្អែកទៅទៀតក្បៃប្រៃក្បៃសត្វក្បៃវាខ្មៅខ្មែរយើងតែងប្រៀបធៀបណាអឺមើលឯងដូចក្បៃអាខ្មៅញូញអាដូចក្របីអញ្ចឹងទៅហើយគាត់នឹងខ្មៅនោះបានគេនឹងប្រៀបធៀបគាត់អញ្ចឹងប៉ុន្តែអ្វីដែលគួរចាប់អារម្មណ៍ភារយារបស់គាត់នៅក្នុងសារព័ត៌មាននឹងឯងគេបានសរសេរថាសត្វក្អែកស៊ីពងហងអឺពងទាពងហងទេប៉ុន្តែចង់និយាយអាពងសត្វដល់ទៅនឹងពងនោះវាពណ៌សក្អែកនឹងវាពណ៌ខ្មៅប្តីប្រពន្ធនឹងឲ្យស្អីបនគាត់ប្រពន្ធគាត់នឹងសអញ្ចឹងក្នុងសាច់រឿងគេចង់និយាយអញ្ចឹងធ្វើឲ្យយើងអានរឿងនឹងព្រាមថាអីខ្មែរយើងមានតែខ្មែរយើងនោះមានតែមិនថាអូនៅរើសអើងទាំងអស់សមអាចយកខ្មៅបានទេវានៅតែមានអញ្ចឹងវានៅតែមានប៉ុន្តែវាតិចអាការមិនរើសអើងនោះវាភាក់តិចដល់ពេលអញ្ចឹងវិលអាកន្លែងដែលថារើសអើងហ្នឹងខាងនោះគេទន្លាក់លឹងតែកអស់ហ្នឹងទៅខ្ញុំកណ្ដាលថាភាពអសិស្រ័យទៅទៅនោះចាធ្លាយឆ្ងាយទៅនោះចង់វិលមកវិញមិនទាញទៅរឿងពុទ្ធប្រវត្តិរឿងអីហ្នឹងចង់និយាយរឿងជួយคล้ายคล้ายមិនណាគឺវាតេតងទៅនឹងនាងនឹងឯងវាជាពណ៌សបល់នេះពណ៌សបល់តាមើលទៅប្រហែលខំមិនលឿនដែរទេនាងនោះហើយដល់ពេលគេជួយគេទៅជួយអារឿងចាក់ថ្នាំឲ្យសាច់សបតងសរោមឲ្យសាច់សចាក់មុខចាក់មាត់ឲ្យស្អាតមនុស្សម្នាក់ខ្ញុំកណ្ដាលថាភាពថេងលើកឡើងថាដល់ពេលបាត់បាំងអរដល់ពេលដែលអត់ចេះប្រវត្តិសាស្ត្របងខ្លួនឯងអត់ដឹងអ្វីដែលជារបស់ខ្លួនឯងមិនមែនជាខ្លួនឯងណាមិនខ្ញុំមិនមែនជាខ្ញុំនឹងវាស្មើនឹងមនុស្សឈួតណាស្មើនឹងនោះវងវែងណាស្មើនឹងនោះវងវែងមនុស្សអត់ដឹងអ្វីដែលជាខ្លួនឯងអ្វីដែលជារបស់ខ្លួនឯងអ្វីដែលជាប្រវត្តិរបស់ខ្លួនប្រវត្តិសាស្ត្រខ្លួនមានន័យថាស្មើនឹងមនុស្សបាត់បង់ការចងចាំស្មើនឹងមនុស្សយកក្បាលទៅបោដុំថ្មហើយងើបភៀងមកវងវែងអញ្ចឹងទៅដល់ពេលនាងនឹងឯងនៅពេលដែលយើងចាប់ដើមកែងចង់អស់ទៅវាបាត់ជានាងនឹងសូនទៅប៉ុន្តែអ្វីដែលយើងចង់និយាយមានចង់និយាយរឿងនាងទេចង់និយាយរឿងអ្នកដែលជួយថានិយាយពីតាដណ្ដើមគ្នាជួយថៃបាននាំគ្នាដណ្ដើមគ្នាជួយរឿងនេះច្រើនម្លេះគឺបានផលប្រយោជន៍បានផលប្រយោជន៍ពួកបុគ្គលអសប្បុរសមិនមែនធ្វើរឿងណាមួយដែលអត់ប្រយោជន៍ខ្លួនឲ្យទៅធ្វើទេទាល់តែបានប្រយោជន៍មកខ្លួនបានពួកនោះធ្វើទាល់តែបានចំណាញ់បានពួកនោះធ្វើតែបើអត់ចំណាញ់អត់ធ្វើទេបើទុយទៅវិញយើងងាកមកមើលរឿងកើតឡើងម្សិលមិញម្សិលមួយថ្ងៃការផ្ទុះកំប៉ុងគៀសនៅខាងខេត្តសៀមរាបនៅខាងសាលាកម្រើកយើងនេះខាងខេត្តសៀមរាបញាតិញោមប៉ូលីសម្នាក់ឬក៏ប្រុសបងប្រុសម្នាក់នោះគាត់បើតាមព័ត៌មានគេសេខ្លះថាគាត់ចូលទៅជួយគេផងហើយដល់ពេលក្នុងផ្ទុះពឹងមកគៀសវាបាច់ពឹងមកវាឆេះខ្លាំងជៀសមកថ្នល់ថាមិនដឹងគាត់ពឹងធ្វើទេប៉ុន្តែក្នុងនោះខោអាវគាត់ឆេះលងចង់អស់ឆេះលងចង់អស់ហើយខោជើងម្ខាងឆេះជើងម្ខាងឆេះនៅលតៃតៃជើងម្ខាងដាច់បាត់ស្បែកដៃស្បែកជើងស្បែកលើខ្លួនគាត់ហ្នឹងណាថាលបកលងអស់ជាពិសេសមុខថ្ងាសក្បាលគាត់ហ្នឹងគឺថាឡងសមុខលងក្រៀមស្បែកឡងខ្លោចឡងក្រៀមជួ
ជាតិភ្លើងដែលមកមួយសុចដូចយើងបាញ់ភ្លើងសាំងទៅមកហ្វុចដាក់នៅណាម្នាក់អញ្ចឹងទៅវាលលាក់វាវិញអញ្ចឹងណាដឹងថាម៉េចឯងមានអ្នកថតនៅហេតុការនឹងគាត់រត់ចាញ់មកពីអាកន្លែងដែលកើតហេតុនឹងគាត់ដើរមកសម្ដៅមនុស្សដែលឈរមើលជុំវិញនោះគឺគាត់សម្ដៅឲ្យគាត់និយាយទៅកាន់អ្នកទាំងអស់គ្នាថាអ្នកទាំងអស់គ្នានេះដែលប្រមាណអ្នកនៅទីនោះគាត់ថាជួយដឹកខ្ញុំទៅពេទ្យផងជួយហៅឡានពេទ្យឲ្យខ្ញុំផងជួយដឹកខ្ញុំទៅពេទ្យផងគាត់ទៅពីម៉ូតូមួយទៅម៉ូតូមួយទៀតអាកាមេរ៉ានឹងក៏តាមថតគាត់ហើយមានសម្លេងដែលចាញ់ពីកាមេរ៉ានឹងមិនដឹងថាអ្នកថតនិយាយអ្នកណានិយាយទេគាត់ថាដើរទៅពេទ្យខ្លួនឯងទៅដើរទៅពេទ្យខ្លួនឯងទៅទៅរោគពេទ្យខ្លួនឯងទៅញាតិញោមគួរឲ្យសង្វេគទេគួរឲ្យសង្វេគណាស់គួរឲ្យសង្វេគណាស់យើងមើលអេណាចិត្តសប្បុរសរបស់ពួកគាត់អេណាចិត្តសប្បុរសអេណាសប្បុរសសធម៌របស់គាត់ដែលគាត់តែងតែបង្ហាញនៅសឹងថារាល់សកម្មភាពរបស់ពួកគាត់តាមសង្គមតាមបណ្ដាញសង្គម Facebook តាមបណ្ដាញ Media ហ្នឹងតាមបណ្ដាញសង្គម Media ប្រព័ន្ធផ្សព្វផ្សាយផ្សេងៗនោះតើចិត្តសប្បុរសរបស់គាត់កន្លែងហ្នឹងទៅណាបាត់ហើយដែលយើងបង្ហាញឲ្យឃើញច្បាស់ឲ្យក្រឡែតថាគឺគេមាននៅពេលដែលគេបានថតហើយគេបានសម្ដែងហើយចាំថតហើយបានបង្ហោះបើសិនណាគេមិនបានត្រៀមមិនបានរៀបរយដើម្បីថតយកទៅបង្ហោះទេគឺគេមិនអាចជួយបានទេរឿងរឹតតែពិសេសលើនឹងទៅទៀតញាតិញោមឯងមួយថ្ងៃពីរនេះក្រោយពីគាត់រងគ្រោះរបួសដោយសារឆេះភ្លើងនឹងហើយវាប្រជាពលរដ្ឋយើងពួកសប្បុរសនោះណាពួកសប្បុរសមួយចំនួនដែលធ្លាប់តែផុសផុលក្នុងការជួយណាផុសផុលក្នុងការជួយនោះវាដូចសេះលួចចោញោមដូចសេះលួចចោមិនចោលួចសេះទេនេះសេះតែលួចចោសង្កាត់អន្ត្រីញោមរហូតថ្ងៃនឹងម្សិលមិញមានព័ត៌មាននឹងចុះថាអ្នកដែលត្រូវភ្លើងបងប្រុសដែលត្រូវភ្លើងឆេះនឹងឯងបានអំពាវនាវរកជំនួយថ្ងៃនេះមានព័ត៌មានខ្លះសរសេរថារហូតមកដល់ថ្ងៃនេះអត់មានជំនួយពីសប្បុរសដែលទៅជួយបងប្រុសដែលត្រូវភ្លើងឆេះទៅដើម្បីទៅជួយទៅសង្គ្រោះគេនោះទេនេះគឺជាប្រជាពលរដ្ឋខ្មែរយើងដែលយើងមិនដឹងថាត្រូវនិយាយទៅកាន់ពួកគាត់យ៉ាងម៉េចរឿងដែលគាត់មិនត្រូវជួយគាត់បដំក្បាលគ្នាជួយគាត់ប្រជែងគ្នាជួយគាត់ឆ្លោះប្រកែកគ្នាជួយគាត់ដណ្ដើមគ្នាជួយគាត់អាចនឹងប្រកັບបច្ចៈគ្នាដើម្បីទៅជួយទៀតរឿងដែលមិនសមនឹងជួយសោះឧទាហរណ៍ដូចក្មេងស្រីនឹងអញ្ចឹងក្មេងស្រីដែលគ្នានាងមិនទាន់ជាជន់រងគ្រោះអីបន្តិចផងតែបដំគ្នាបដំក្បាលគ្នាបច្ចេងគ្នាដើម្បីទៅជួយនាងឲ្យនាងคลายទៅជាជន់រងគ្រោះជន់រងគ្រោះទី1ក្នុងខ្លួនប្រាណរបស់នាងបានបញ្ចូលទៅដល់ចិត្តគីមីក្នុងទី2រូបរាងកាយដែលមើលរូបសម្ផស្សរូបសម្បត្តិខាងក្រៅរបស់នាងបាត់ភាពជានាងបាត់ទៅហើយព្រោះនាងអាយុប៉ុណ្ណឹងទៅឲ្យនាងសម្រេចអំពីជោគវាសនាយ៉ាងម៉េចខំមិនលឿមអាយុប៉ុណ្ណឹង10ឆ្នាំជាង20ឆ្នាំអីហ្នឹងមិនទាន់ដឹងថាត្រូវសម្រេចអីមិនផងហើយបើមិនបានរៀនសូត្រទៀតរត់តែឆ្ងាយប៉ុន្តែអ្វីដែលយើងឃើញថាបើយើងគួរឲ្យជួយមិនមែនទេនៅចំគឺផ្ដល់ការរៀនសូត្រទី3គឺតកតងទៅនឹងអំណួតរបស់នាងដែលធ្វើឲ្យនាងពុលផ្លៅចិត្ត
ុលផ្លូវចិត្តគ្រាន់តែមានការជួយជ្រោមជ្រែងមកយៈហ្នឹងស្ដាប់សំដីនាងមួយចំនួនឃើញការឡាយអីចាប់ដើមអើឥឡូវសូមអធិស្ឋានមិនចង់និយាយដល់រឿងនឹងច្រើនទេតែចង់បង្ហាញពីពួកអ្នកជួយនោះវិញដែលយើងថាពួកបុគ្គលអសប្បុរសនឹងឯងតែងតែប្រដំគ្នាដដើមគ្នាទៅធ្វើការសប្បុរសដែលជាការបន្លំភ្នែកអ្នកដតីសំនួរយើងនៅសួរដដែលថាចុះហេតុអីបានគាត់មានទៅជួយបុរសម្នាក់នោះវាអត់មានបានប្រយោជន៍មកគាត់ហេតុអីបានជួយគេទាមទារប្រយោជន៍ថាគាត់មិនមែនជាបុគ្គលអសប្បុរសអមមែនជាបុគ្គលសប្បុរសមិនមែនបុគ្គលសប្បុរសញាតិញោមមិនមែនជាបុគ្គលសប្បុរសបើបុគ្គលសប្បុរសតើអាចសម្លឹងមើលមនុស្សវេទនាកើតដែរអត់សួរសម្លឹងមើលកើតអត់បើគាត់ជាបុគ្គលសប្បុរសគឺសម្លឹងមិនកើតទេដោយចង់និយាយថាសម្លឹងដោយអត់មានកាយឈឺចាប់អត់មានកាយអត់មានក្តុកក្តួលណាតែចំពោះបុគ្គលសប្បុរសមិនអាចឈានជើងកន្លងរឿងនឹងបានទៅធ្វើរឿងផ្សេងនឹងទេនេះជារឿងដែលយើងតែងប្រាប់ដែលយើងតែងរំលឹកដល់ញាតិញោមដែលអ្នកតាមដានស្ដាប់នៅកម្មវិធីយើងជារឿយរឿយយើងកម្រនឹងចោលយើងកម្រនឹងបំភ្លេចណាស់ព្រោះយើងដឹងថាបុគ្គលនៅក្នុងសង្គមតែបុគ្គលអាត្មានិយមច្រើនហើយសង្គមបន់យើងនឹងគឺមិនមានភាពប្រសើរឡើងទេមានតែភាពអញ្ញេអញ្ញាយបកបច្ចៈគ្នាដដើមគ្នារស់បកបច្ចៈគ្នាដដើមគ្នារស់ព្រោះតែភាពអាត្មានិយមរបស់ខ្លួនរឿងភាពអាត្មានិយមខ្ញុំកណ្ណាអាត្មាភាពឧស្សាហ៍សរសេរថាជាជំងឺតួឯកជំងឺតួឯកកាលណាបើកើតឲ្យជំងឺតួឯកណាចាញ់ពីអាត្មានិយមមកអាចជួយឲ្យដើម្បីបានមកវិញណាជំងឺជួតួឯកអ្នកនោះបើសិនណាអត់នៅក្នុងជួរបស់ខ្លួនអត់នៅក្នុងបណ្ដាញរបស់ខ្លួនអត់ទៅជួយទៀតហើយងប់ក៏ងប់ទៅមានងប់ហើយនឹងសាតោគ្នាទៅទៀតទោះបីគាត់ជាជន់រងគ្រោះយ៉ាងណាក៏ដោយសាតោទៅទៀតហេតុអីបានគាត់តាំងខ្លួនឯងជាជន់សប្បុរសហើយជាជន់មានចិត្តធัวហើយបែរជាទៅសាតោនឹងជន់រងគ្រោះនោះទៅវិញបែជាទៅត្រេកអររីករាយនៅការបាត់បង់ផ្ទះសម្បែងនៅការបាត់បង់នៃការភ្លើងឆេះនៃការលិចទឹកហើយនៃការស្លាប់បាត់បង់ជីវិតរបស់គេចឹងបាទខ្ញុំកណានភាពថាអាងាយដែលគេងប់អាងាយគេបដុំក្រុមគ្នាឡើងជ្រៀងនោះគេសបាយចិត្តគេបើតោះអញ្ចឹងទៅណាអេអធិស្ឋាននិយាយលើកឡើងចំណុចនឹងដែលជាការដាស់តឿនក្រើនរំលឹកដល់ញាតិញោមឲ្យបានដឹងថាអ្វីដែលយើងតែងនិយាយអ្វីដែលយើងតែងលើកឡើងឲ្យយើងទៅគិតទៅនេះជារូបភាពដែលទើបនឹងកើតឡើងថ្មីថ្មងថ្មីថ្មងថ្មីថ្មងនឹងឯងអ្វីដែលយើងតែងលើកឡើងពីមុនឬតែប្រសេះទៀតថាវត្តខ្លះផងលោករោតែចង្ហាន់ឆាន់មិនបាននៅស្រុកយើងប៉ុន្តែកណាគុណចាស់មួយចំនួនញាតិញោមមួយចំនួនទៀតប្រមូលគ្នាយោលុយទៅឲ្យស្រុកគេនោះចិត្តល្អណាស់ជាមួយនឹងគេចិត្តល្អណាស់ជាមួយនឹងអ្នកដតីដែលមិនជាអ្នកភូមិអ្នកស្រុកអ្នកប្រទេសរបស់ខ្លួនវាទៅអញ្ចឹងណាឃើញណាថ្ងៃណាមួយចំណុចលើកឡើងប៉ុណ្ណឹងចុះហើយញាតិញោមចង់ចូលរួមបានទី2ខ្ញុំកណ្ណានសមាភិបដែលចង់លើកឡើងពីម្សិលនោះវាតេកតងនឹងថ្ងៃសែនតេកតងនឹងថ្ងៃសែនអញ្ចឹងទៅការសែនព្រេនហ្នឹងក៏យើងលើកឡើងសឹងតែរាល់ឆ្នាំរាល់អីអញ្ចឹងទៅណាប៉ុន្តែខ្ញុំកណ្ណានសមាភិបហ្នឹងមិនដឹងថាត្រូវនិយាយនៅពាក្យអវ័យផ្សេងទៀតឬពាក្យអវ័យផ្លែកទៀតអំពី
2ក៏4សែនប្រេននឹងឯងដើម្បីឲ្យពួកគាត់នឹងដឹងពីមុនគេនាំគ្នាសែនប្រេនគេហៅចិនមកបើមិនដឹងថាយើងនិយាយថាចិនគាត់ចង់មកឬមិនចង់មកមិនដឹងទេណាតែចង់មិនចង់ក៏ត្រូវតែមកដែរព្រោះខ្មែរយើងមួយចំនួននឹងឯងបានហៅពួកគាត់មកខ្ញុំកណ្ដាលធម្មភាពស្ដាប់ឮតាគាត់ដាក់របស់ដាក់របស់ជានុយរបស់ហ្នឹងវត្ថុជានុយមានជ្រូកខ្វៃមានផ្លែឈើមានស្អីស្អីចឹងឲ្យធូកចឹងទៅសូមអញ្ជើញកងម៉ាអីចឹងចឹងទៅកងម៉ាហ្នឹងចិនហើយរហូតមានពេលមួយនឹងញោមខ្ញុំកណ្ដាលធម្មភាពសួរលោកគុនសែនអត់ថាអីទៅអញ្ចឹងទៅញោមហើយលោកគុនសែនអត់សែនអីគេអាថ្ងៃសែនចិនគេណាហើយយើងចេះតែបង្កើនអាការហៅហ្នឹងស្ឹងថាមិនមានជាប់ខ្សែស្លាយអីបន្តិចផងណាគេសែនគេហៅបានប្រហែលឆ្នាំនេះមកបានច្រើនដូចចិត្តមកលឹងស្អេកស្កាសហើយក្រៅពីហៅសែនចិនហ្នឹងគេសែនអីមួយទៀតហៅចិនគេសែនក្បាលទឹកអព្យាស្រ័យមិនថាឌឺដងឌៀមដាមទេណាប៉ុន្តែអ្នកដែលសែនក្បាលទឹកនៅកំពង់សោមកោះកុងរតនគិរីឲ្យដូចត្រូវប្រផ្លង់ហ្មងណាត្រូវប្លង់លិចសែនក្បាលទឹកទឹកនឹងម៉ួយម៉ោខ្ញុំកណ្ដាលអាភិបនិយាយឲ្យអស់តាំងតែពីតូចរហូតមកដល់ជិត40នេះរឿងទឹកគឺជាវត្ថុរាវមួយយ៉ាងដែលខ្ញុំកណ្ដាលអាភិបនឹងឯងតែងយកវាទៅប្រើប្រាស់ជាប្រយោជន៍សម្រាប់អាយុជីវិតរបស់មនុស្សសត្វរុក្ខជាតិទូទៅគឺជាវត្ថុរាវមួយយ៉ាងដែលយើងយកវាទៅច្នៃឲ្យបានជាប្រយោជន៍ឧទាហរណ៍ដូចពេលដែលរាងកាយយើងខ្វះជាតិទឹកនៅក្នុងខ្លួនប្រាណយើងមានទឹករហូតដល់ 70% ជាងនៅពេលដែលរាងកាយយើងខ្វះជាតិទឹកវាសោះខ្លួនយើងនឹងឯងត្រូវការយកទឹកនឹងឯងមកផឹកដើម្បីទ្រទ្រង់នៅរាងកាយយើងឲ្យជាតិឲ្យខ្លួនប្រានយើងមានសំណើមមកវិញណាដល់ពេលរុក្ខជាតិដំណាំដាំដុះរបស់យើងមានស្រូវមានស្បៃមានស្អីស្អីស្អីដែលយើងដាំណាដំណាំផ្សេងផ្សេងរុក្ខជាតិផ្សេងផ្សេងហ្នឹងវាត្រូវហួតហែងអត់មានទឹកយើងត្រូវទៅរោទឹកនឹងឯងយកទៅស្រោចយកទៅចាក់យកទៅស្រោចយកទៅចាក់ដើម្បីឲ្យរុក្ខជាតិដំណាំទាំងអស់នឹងឯងវាតនៅអាយុជីវិតវាអាចរស់បាននេះអ្វីដែលទន្លាប់ខ្ញុំកណ្ដាលអាភិបគ្រួសារខ្ញុំកណ្ដាលអាភិបដែលធ្លាប់រស់រៀនកន្លងមកដូចមិននឹកឃើញដល់អារឿងត្អុចធូកសុំទឹកឬក៏ត្អុចធូករោគក្បាលទឹកកតុយទឹកស្អីកដាលទឹកខ្លួនទឹកអីដូចវាអត់នឹកឃើញហ្មងណាហេបើទោះជានឹកឃើញដូចថាទឹកហ្នឹងគឺវាជាទឹកហ្មងណាទឹកគឺជាទឹកហើយអេតូសែនក៏ដោយអាមិនតូសែនក៏ដោយគឺវាជាទឹកវាជាទឹកប៉ុន្តែហេតុអីបានគេចេះតែនឹកឃើញរឿងអត់ប្រយោជន៍អីច្រើនដល់ម្លឹងណោះហេតុអីបានប្រជាពលរដ្ឋយើងចេះតែនឹកឃើញរឿងអត់ប្រយោជន៍ច្រើនសបើម៉េះទឹកវានៅដោយទឹកសោះមនាលប្រជាពលរដ្ឋយើងទាំងឡាយតើអ្នកដែលឃើញទឹកណាតបជាមួយអ្នកទេអីតើអ្នកដែលឃើញទឹកណាទទួលសណែនរបស់អ្នកទេអី
តើឃើញទឹកណានឹងដោយតាមវកដោយតាមការវកករបស់អ្នកដែរអត់ញាតញោមហ៎អាកន្លែងនឹងឯងដែលអពុកដែលថាស្លាប់ដែលថាស្លាប់ហើយទៅកើតជាប៉ិនកើតជាទេវតាណៃណៃក្នុងរឿងពុទ្ធប្រវត្តិយើងនោះក្នុងរឿងពុទ្ធយើងនោះដែលយកសណែនទៅសែនឲ្យសាកសពឲ្យធ្នូអីហ្នឹងដែលថាបឡំប្រែកលាមកធ្វើមកសួរនាំអពុកទៅសែនទៅដេកអុំដេកយំអបធ្នូរាល់ថ្ងៃហ្នឹងកូនហ្នឹងសួរថាឥឡូវអ្នកឯងឃើញគោងាប់ហ្នឹងហើយអ្នកឯងយកសមៅយកអីហ្នឹងទៅដាក់សែនដាក់អុចធូកឲ្យសុំឲ្យគោសុំឲ្យសមៅនឹងចូលមាត់គោអញ្ចឹងទៅសួរថាសមៅនឹងចូលទេថាអត់ចូលទេអញ្ចឹងអាការដែលថាសែនព្រេនដែលថាតរុញទៅរុញអីហ្នឹងវាមិនដឹងថាទៅអាម៉េចហើយមិនដឹងទៅហៅពីណាមកណាទៅហៅទឹកមកកើតលោកបើចង់បានទឹកទៅដួសមកហើយបើខ្វះទឹកញ៉ាំទៅទិញមកណាទិញទឹកសតទិញអីញ៉ាំទាំងទៅហើយវាអត់មានអីចម្លែកសោះទឹកសោះហ្នឹងណាគេធ្វើបានទៅជារឿងអំពលគ្នាអំពលគ្នាសឹងថាភ្លើងឆេះផ្ទះរាល់ឆ្នាំគាត់ទៅអញ្ចឹងហើយរឿងសាមញ្ញសោះហ្នឹងហើយបងនិយាយទៅងាយស្ដាប់ទៅវាអត់មានក្បាលទឹកទៅទៀតតែឥឡូវថាមានក្បាលរមណីហើយយើងសែនក្បាលរមណីសែនក្បាលរមណីហ្មងទៅក្បាលទយោហ៎ក្បាលទយោបាញ់ទឹកហ៎ក្បាលរមណីហ្នឹងហៅក្បាលរមណីត្រូវហើយក្បាលរមណីហ្នឹងអើសែនក្បាលរមណីវិញទៅអញ្ចឹងទៅហេនិយាយអញ្ចឹងមិនថាម៉េចទេប៉ុនញាតញោមអ្នកសែនហ្នឹងពិចារណាបន្តិចទៅហើយហេនិយាយអញ្ចឹងអូម៉េចមិនចង់ឲ្យគេសែនចង់ឲ្យគេអីមិនចង់ថាចង់ទេគ្រាន់ចង់ថានៅពេលដែលយើងធ្វើអីនីមួយនីមួយតើយើងទាំងអស់គ្នាក្នុងនាមជាមនុស្សក្នុងនាមជាប្រជាពលរដ្ឋហ្នឹងណាដែលបានគិតដែលបានកត់សង្កល់ទៅលើសកម្មភាពទៅលើការងាររបស់យើងនឹងដែរអត់អ្នកដែលគិតថានឹងជាការធ្វើជាការប្រព្រឹត្តទៅខ្វះហេតុផលទេអីញាតិញោមនិយាយនៅក្នុងវិរិយធัวដែលខ្ញុំកណ្ណានស្មារតីអត្តបត្តិធัวដែលខ្ញុំកណ្ណានស្មារតីលើកឡើងកន្លងមកតែវាអត់ចប់អត់ចប់លុយចូលរឿងច្រើនពេកដល់និយាយក្នុងរឿងហ្នឹងមើលកម្មផលមើលហេតុផលរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងមកថាមកស្រួលស្ដាប់ចឹងណាមកស្រួលស្ដាប់តែយើងវាពិបាកនិយាយជាមួយមនុស្សដែលមិនព្រមស្ដាប់អ្នកដតីជាពិសេសមនុស្សដែលស្ដាប់តែមនុស្សម្នាក់អានសភៅតែមួយក្បាលខ្ញុំកណ្ដាលថាភាពថាអញ្ចឹងអានសភៅតែមួយក្បាលហើយស្ដាប់មនុស្សតែម្នាក់គឺថាប្រហែលជាពិបាកបន្តិចហើយចំពោះរឿងហ្នឹងព្រោះវាប្រកាសជាពិបាកមែនហើយក្បាលរឿងណាស់មិនអាចទៅស្ដាប់អ្នកដតីទៅពិចារណាជាមួយអ្នកដតីបានទេមានតែតងក្បាលទៅខ្លួនឯងតបលចូលអាណាមិនមិនណាគាត់ខ្វល់ទេបើសិនណាការសែនព្រេនមែនទែនទៅចិនមែនទែនផងមួយឆ្នាំគេសឹងថាសែនតែម្ដងឬពីរដងឯនេះចង់អូរងយាមចាញ់ហ្នឹងហើយនៅពួកអឺរ៉ុបពួកអាមេរិកអីគេអ្នកមានគេអ្នកបានអីគេមិនដែលទាំងសែនព្រេនផងពួកនោះមិនដែលសែនចិនមកគេចេះតែមានបានហើយបើយើងមិនធ្វើការបើយើងនិយាយពីលទ្ធផលផលដែលយើងបានមកដោយច្បាស់ចេះមកបើយើងមិនបានធ្វើការទេគឺអត់មានប្រាក់ខែអត់មានកម្រៃពលកម្មដែលយើងបានចំណាយខ្ញុំកណ្ដាលសមាភិឧទាហរណ៍ថាយើងធ្វើការឲ្យក្រុមហ៊ុនណាមួយយើងជាបុគ្គលិកគេណាមួយនៅពេលដែលយើងអត់ធ្វើការយើងសុំសម្រាសុំច្បាប់ការងារសុំស្អីមួយអាទិត្យមួយខែអីគេគិតទៅតាមនោះឬក៏យើងអត់មានការងារធ្វើសោះហើយចាំដល់ដាច់ខែយើងរំពឹងបានលុយបានអត់បានទេហើយថៃបានមិនបានបើ
បើក្រុមហ៊ុននឹងបើកលុយខែឲ្យអ្នកដតៃដែរហ្នឹងថាបើឲ្យអ្នកដែរគេធ្វើនឹងឯងអ្នកដែរចំណាយកម្លាំងចំណាយពលកម្មរបស់ខ្លួនហើយអ្នកចំណាយតាមណាគេបើឲ្យតាមនឹងទៅអ្នកចំណាយច្រើនម៉ោងក្នុងមួយយប់មួយថ្ងៃគេក៏ថែមអូឌីតអូដេសណាណៃទៅតាមនឹងទៅហើយបើយើងធ្វើតិចទេគេគិតទៅតាមតិចនឹងឯងផលដែលយើងបានពីការធ្វើវាអត់មានបានមកពីការសែនមកពីការបួងសួងចឹងផងបើមែនទេទៅបើបានមែនទេអ្នកដែលសែនច្រើនមកគួរតែបានផលច្រើនតែម៉េចអាម៉ាវាមិនឃើញកើតមានរឿងទាំងអស់ហ្នឹងញាតិញោមមិនដឹងថាញាតិញោមចាប់ចុងបយងគល់ពីណាមិនដឹងថាគាត់ចាប់ទៅយកមកពីណាហើយសួរតែមែនទេសួរថារបស់ហ្នឹងវាកើតមកពីណាគាត់មិនដឹងផងអ្នកដែលសែនហ្នឹងណាពេលខ្លះកំពុងតែសែនហ្នឹងយើងទៅសួរគាត់ក៏មិនដឹងផងហ្នឹងមិនដឹងថាមកពីណាផងធ្វើតាមដូនធ្វើតាមតាអញ្ចឹងទៅធ្វើតាមទម្លាប់កន្លងមកប៉ុន្តែអ្វីដែលខ្ញុំកាណានសមត្ថភាពលើកឡើងហ្នឹងគឺថាវាជាពេលវេលាមួយដ៏សមរម្ងំដែលញាតិញោមចេះស្រាវជ្រាវចេះស្វែងយល់រឿងអស់ហ្នឹងដោយខ្លួនឯងព្រោះសម័យកាលនេះគឺជាសម័យកាលបច្ចេកវិទ្យាសម័យកាលដ៏ទំនើបមួយនៅសតវត្សទី21នេះគឺជាសម័យកាលដ៏សមល្មមដែលឲ្យប្រជាពលរដ្ឋទូទាំងពិភពលោកនេះស្វែងយល់រឿងប៉ុណ្ណឹងបានដោយងាយស្វែងយល់រឿងប៉ុណ្ណឹងបានដោយងាយញាតិញោមរឿងកបាលទឹករឿងកតុយទឹកកដាលទឹកអីហ្នឹងណាវាមិនមែនមកពីការសែនឬការមិនសែនទេយើងទៅមើលតាមអាកាសធាតុរបស់យើងទៅមើលឲ្យម៉េចបើញាតិញោមមួយចំនួនធំគាត់មិនដឹងថាទៅមើលអាកាសធាតុឲ្យម៉េចផងហ្នឹងបើគាត់ដឹងវាមិនថៃទេតែគាត់មិនដឹងទេឥឡូវទៅមើលឲ្យម៉េចគុណទៅមើលឲ្យម៉េចទៅយើងមើលស្រុកយើងពីដំបងដៃមានការធ្លាក់ភ្លៀងទៀងទាត់ឃើញទេមានការធ្លាក់ភ្លៀងទៀងទាត់ខ្ញុំកណ្ដាលផ្សាយភាពក៏មិនដឹងថាម៉េចដែរទេណាប៉ុន្តែយើងស្ដាប់តាមចម្រៀងរបស់តារាចម្រៀងប្រដាមមកដែលច្រៀងតាក់ទងនឹងភូមិសាស្ត្រតាក់ទងនឹងសកម្មភាពរបស់ប្រជាពលរដ្ឋយើងតាំងពីសម័យនោះមកយើងឃើញថាគេមានដាក់ខែដាក់អីច្បាស់អញ្ចឹងទៅអត់ថោថាខែភាសានឹងឯងគេចាត់ទុកថាដើមឆ្នាំជាខែដែលធ្លាក់ភ្លៀងអញ្ចឹងបានកែសរិតក៏ជើងភាសាដើមឆ្នាំខ្មែរតែងចំណាំធ្វើស្រែចំការហ្នឹងណាឃើញទេភាសាដើមឆ្នាំអញ្ចឹងបាននៅថាដល់ខែភាសាហ្នឹងវាជារដូវកាលមួយធ្លាក់ភ្លៀងឥឡូវភាសាចេះអាសាតស្រាបមកដល់ស្រាបនៅសៀមរាបនៅតាមបានខែនោះអត់ទាន់មានភ្លៀងផងភ្លៀងបានបានមេវិញមុនលេងភ្លៀងតហើយតខាកំពង់សោមកោះកុងរតនគិរីណាណៃមណ្ឌលគិរីណាណៃនោះគូថាលិចណាលិចណៃអស់ទៅហើយលិចណោះទៅហើយការដែលប្រែប្រួលអាកាសធាតុនេះមិនមែនមកពីអ្នកនៅសៀមរាបមិនមែនមកពីអ្នកបាត់ដំបងបន្ទាយមានជ័យព្រះវិហារមិនបានសែនទេមិនមែនមកពីពួកនោះមិនបានសែនទេតែវាជាកត្តាអាកាសធាតុតែម្ដងហើយធ្វើឲ្យភ្លៀងធ្លាក់ខុសរដូវកាលខុសពេលវេលានឹងក៏មិនមែនមកពីរឿងសែនមិនសែននឹងទៅទៀតវាមកពីការដែលយើងបាត់បង់នៅធនធានធម្មជាតិជាច្រើនបើនិយាយឲ្យងាយស្ដាប់មកថាមកពីមនុស្សនឹងឯងដែលទៅបំផ្លាញធម្មជាតិហើយធ្វើឲ្យធម្មជាតិនឹងបំផ្លាញមនុស្សវិញណានឹងហើយចំណុចដសែននឹងខ្ញុំកណ្ដាលសមត្ថភាពក៏មិនចង់បន្តមិនចង់លើកឡើងអីទៅវិញឆ្ងាយដែរទេព្រោះឥឡូវនឹងវាជិតនៅសល់តែ10នាទីទៀតទេហើយញាតិញោមក៏មិនឃើញទូរស័ព្ទមកមកចាលើកទៅបាន2ចំណុចបាន2ចំណុចហើយតកតងនឹងការលើកឡើងនៅថ្ងៃនេះម្សិលមិញនឹងFacebook ម្នាក់នឹងនិយាយទៅការប៉ិតនឹងគាត់សួរតកតង
សំណួរនឹងខ្ញុំកណ្ដាលសមាភិបបានឆ្លើយរួចម្ដងទៅហើយដូច្នេះអត់ចង់ឆ្លើយតទៅទៀតទេណាអត់ចង់ឆ្លើយចាំមើលមកថាម៉េចមកចាំពេលក្រោយចាំខ្ញុំកណ្ដាលសមាភិបឆ្លើយណាចង់បន្ថែមនៅចំណុចពិសេសមួយតកតងនឹងពាក្យខ្លះពាក្យខ្លះដែលញាតញោមអ្នកដែលតាមដានព័ត៌មានតាមដានរឿងរ៉ាវនៅក្នុងសង្គមមួយចំនួនកន្លងមកដែលតែងតែយកពាក្យនឹងឯងតន្ទិញឲ្យចាំសោតរត់មាត់ហើយទៅសោតដាក់អ្នកដតីទៅសោតដាក់អ្នកដតីដែលក្នុងការសោតនោះឯងខ្លួនឯងនឹងប្រព្រឹត្តកន្លងនៅធម៌នឹងទៅទៀតហើយពេលដែលសោតតែងតែសោតថាគេនឹងឯងដូចសត្វសេកសត្វសារកាហើយចាំតែតាមកម្ពីអត់ចេះគិតអត់ចេះពិចារណាចាំតែតាមកម្ពីដល់ពេលអ្នកខ្លះឬអ្នកដែលថានោះឯងពេលខ្លះគាត់នឹងចាំតាមកម្ពីឬតាមបុគ្គលម្នាក់ពីរអ្នកដែលគាត់ស្ដាប់ដូចគ្នាមកថាមកត្រាប់តាមគេនឹងឯងដើម្បីយកអាពាក្យតែត្រាប់នឹងទៅថាឲ្យគេព្រោះមានបុគ្គលមួយគាត់ថាឲ្យបុគ្គលមួយហើយឯនេះត្រាប់តាមដើម្បីយកពាក្យនឹងទៅថាអញ្ចឹងចាំបាននៅពេលមួយគេនាំគ្នានិយាយអំពីរឿងសណ្ដានរបស់មនុស្សគេវិវេកញែកពីរឿងសណ្ដាននៅក្នុងបណ្ដាញសង្គម Facebook ហើយរឿងនឹងឯងក៏ត្រូវបានកើតជាការបទុះបទាស់នៅគំនិតគ្នាដល់ពេលកើតជាការបទុះបទាស់នៅគំនិតគ្នាទៅមានម្នាក់នោះឯងឈ្មោះ Facebook គាត់ខ្ញុំកណ្ដាលសមាភិបមិនបញ្ចាញ់អស់ទេប៉ុន្តែមានពាក្យថាអេនីសមុទ្រគាត់ក៏បានរៀបរាប់គាត់ក៏បាននិយាយដើម្បីលើកហេតុផលមួយការពៀននៅចំណុចនោះឯងបានម្នាក់ទៀត Facebook ម្នាក់ទៀតឈ្មោះបងស្រីចុចចុចបងស្រីចុចចុចស្មាននិយាយអស់ណាក៏ចាប់ផ្ដើមលេងគ្នាបងខ្ញុំកណ្ដាលសមាភិបចេះតែចាំមើលពួកគេអើជាស្រីបើនិយាយអស់គេថាប្រខំគ្នាចាំមើលគេតទល់គ្នាហើយវានៅក្នុងក្រុមតែមួយអញ្ចឹងព្រោះត្រូវមានអ្នកគ្រប់ត្រូលប៉ុន្តែក្នុងចំណោមនោះឯងមាន Facebook តែឈ្មោះតែបងស្រីហ្នឹងគឺគាត់នៅជាប់មេវងនៅដែលត្រូវបានគេទាំង lain នៅក្នុងសង្គមហ្នឹងស្គាល់ថានៅគៀកនឹងមេវង Facebook មួយទៀតនៅនាយសមុទ្រហ្នឹងមិនត្រូវបានគេស្គាល់អត្តសញ្ញាណទេគ្រាន់តែគាត់ដាក់រូបសញ្ញាស្អីមួយផ្សេងអញ្ចឹងទៅមិនបានដាក់រូបគាត់ទេនៅពេលដែល Facebook បងនាយសមុទ្រហ្នឹងគាត់លើកហេតុផលលើកហេតុផលលើកហេតុផលហើយបង្ក្រូបទៅលើអារឿងគំនិតដែលចាញ់មកពីបងស្រីហ្នឹងឯងច្រើនហើយលើកហើយល្អល្អទៀតធ្វើឲ្យអ្នកដែលមានការគិតអ្នកដែលមានការតាមដានមួយចំនួនហ្នឹងគាត់នឹងឯងទ្រាំដូចថាទ្រាំគ្រប់ត្រូលបានក៏ខំមែនគ្រប់ត្រូលវាចង់ទៅជាមានបញ្ហាគ្នាពីក្រុមហ្នឹងទៅទៀតមកក្រុមហ្នឹងក៏ទៅជាពីក្រុមប៉ុន្តែជាទូទៅគេគ្រប់ត្រូលបងស្រីដោយសារគេដឹងថាបងស្រីនៅជិតមេវងអញ្ចឹងមិនបាច់ថាមេវងទេគឺនៅតែចិត្តហ្នឹងគឺថាប្រសើរទៅហើយគឺថាអត់មានណាហ៊ានក្អកហ៊ានកាហែមទេមិនបាច់ជាមេវងទេថាអោយតែនៅតែអែបមេវងគៀកតែមេវងហ្នឹងគឺគ្មានណាហ៊ានក្អកហ៊ានកាហែមទេនៅចិត្តមេផងនោះហ៎នៅចិត្តមេនោះហ៎អត់មានអីទេរួចសំណេរដែលបងស្រីវាយឲ្យមកឆ្ងាញ់នោះក៏ថាបងប្អូននៅក្នុងបណ្ដាញសង្គមទាំងឡាយបងប្អូនជួយកត់សម្គាល់ដូចខ្ញុំចុះរាល់មនុស្សរាល់អ្នកណាដែលតែងតែមកចាញ់វាយ
ពួកយើងរាល់មនុស្សឬរាល់អ្នកណាដែលតែងតែមកចាញ់វាយពួកយើងគឺភាកច្រើនអ្នកនោះមិនដែរបញ្ចាញ់តកសញ្ញារបស់ខ្លួនពិតប្រាកដទេគឺថា Facebook នឹងឯងមិនដែរដាក់រូបខ្លួនឯងទេមនុស្សគ្រាន់តែរូបខ្លួនឯងក្នុង Facebook មិនដាក់នេះដែលជាការបង្ហាញអំពីមនុស្សដែលមានសន្តានអាក្រក់មនុស្សដែលមានសន្តានអាក្រក់អ្វីដែលខ្ញុំកណ្ដាលភាពនឹងចង់និយាយរឿងសន្តានគេជិះរឿងសន្តានមនុស្សរបៀបនេះគឺច្រើនណាស់ឲ្យតែចាញ់មកមិនដែរមានរូបពិតទេនៅចុងពួកអ្នកគ្រប់ត្រូលនោះគេក៏នាំគ្នាទៅបងស្រីនិយាយត្រូវបងស្រីនិយាយត្រូវបងស្រីនិយាយត្រូវមានឃើញអ្នកដែលចាញ់មួយវាយមួយណាដែលមានរូបពិតប្រកបរូបល្អពិតប្រកបខ្ញុំកណ្ដាលភាពជាទឹកគួយសើចហើយរឿងហ្នឹងវាមិនមែនត្រូវសើចទៅលួចក្អួតខ្លះផងមានរឿងគួរកពើមទេប៉ុន្តែសំដីវាដូចជារឿងតែតាប់តកពើមទៅគួរចង់ក្អួតព្រោះអីព្រោះថា Facebook បងស្រីនឹងឯងមិនដែរដាក់រូបពិតសំបីតែម្ដងណាវិញចាអាខ្លួនឯងនឹងកំពុងតែវាយថាគេមនុស្សដែលមិនដាក់រូបពិតនឹងគឺជាមនុស្សដែលមានសន្តានអាក្រក់ខណៈដែលរូប Facebook ខ្លួនឯងនឹងគេទាំងឡាយស្គាល់ថាអ្នកនៅជិតមេវងនឹងមិនដែរដាក់រូបខ្លួនឯងនឹងផងអស់ណាស់ដាក់រឹមរូបថតពីក្រោយដាក់ថតជាប់សក់បន្តិចប៉ុណ្ណឹងណ៎ដល់ពេលអញ្ចឹងខូចអ្នកគាំមែនអ្នកខមមែនអ្នកដែលបញ្ចេញមតិយោបល់មានបង្ហាញពីការគ្រប់គ្រងទៅលើបងស្រីនោះកាន់តែលើសលប់ទៅលើសលប់ទៅលើសលប់ទៅរួចយើងថាអូនេះហើយប្រភេទមនុស្សដែលនាំគ្នាត្រាប់ទៅតាមវងហើយអ្វីដែលគេតែងតែត្រាប់តាមមួយទៀតគឺរឿងសន្តានខ្ញុំកណ្ដាលមកភាពក៏បានសួរទៅកាន់អ្នកដែលតែងនិយាយអញ្ចឹងជាពិសេសនៅពេលដែលគេចង់ជេរបតិចនរណាម្នាក់គេជេរសំបីតែខ្ញុំបកណ្ណាធម៌ភាពក៏គេជេរថាសន្តានថោកសន្តានថោកពីកំណើតខ្ញុំកណ្ណាធម៌ភាពនឹងឯងក៏បានទៅសួរគាត់ថាឥឡូវលោកបងសុំសួរប្អូនមួយចូលប្អូនជួយបញ្យល់អំពីពាក្យថាសន្តាននឹងតិចមើលតើសន្តាននឹងមានន័យថាម៉េចគាត់ប៉ិនោះនោះប៉ិប៉ុន្តែនិយាយពីថាគាត់ចេះជេរគេអាពាក្យថាសន្តានថោកទាបសន្តានស្អីស្អីនោះឯងគឺថាគាត់ជេរលងខ្ទិះជេរលងហុយផ្សែងយោមកថាជំនាញនោះជំនាញនេះជាមេរៀនដែលគាត់បានតន្ទិញចាំមកយ៉ាងស្ទាត់មាត់អំពីមេវងរបស់គាត់ដល់ពេលយើងសួរថាពាក្យថាសន្តានកុំទាន់និយាយរឿងទៅថោកហើយនឹងថ្លៃឥឡូវសូមនិយាយរឿងពាក្យថាសន្តានសិនមកតើអ្នកយល់ទេពាក្យថាសន្តាននឹងវាមានន័យថាម៉េចណោះសន្តានថោកញាតិញោមដែលធ្លាប់ឮគេនិយាយញាតិ7សន្តានញាតិ7សន្តានសន្តានវាតជាប់មក7ជាតិហើយញាតិ7សន្តានញាតិ7សន្តានសពជាស្រេចញាតិ7សន្តានគេគិតទៅមុខ3មកក្រោយ3បានតែស្លាប់ទៅកន្លងពីយើងទៅ3ហើយទៅមុខយើងទៀត3នាក់ទៀតញាត7សន្តានបានន័យថាអ្នកនោះឯងត្រូវជួបតយើងឃើញណាយើងកូនយើងកូនចៅបានយើងយើងកូនយើងចៅយើង3ទៅមុខញាតញោមជួយពិចារណាមែនត្រួតពីយើងកដាលយើងកដាលប៉ុន្តែដែលត្រួតយក3ទៅកូនយើងចៅយើងចៅទួតយើងក្រោយរាប់មកក្រោយវិញគឺយើងរាប់ត្រឹមអពុយើងយាយតាយើងយេទួតតាទួតយើង7នឹងយើង7សន្តានបានន័យថាវាជួបតមកអញ្ចា
េលដែលខ្ញុំកណ្ណាអាត្មាភាពសួរគាត់ថាសន្តាននឹងមានន័យថាម៉េចញាតិញោមពាក្យដែលដឹងអំពីសន្តានរបស់អ្នកណាបានណាគឺជាកតបកិច្ចរបស់អរិយបុគ្គលអាត្មាថាអញ្ចឹងទេចុះថាកតបកិច្ចទេចុះជាការងាររបស់ព្រះពុទ្ធសត្វសាទការងាររបស់សម្រាប់ព្រះកព្រះអរហន្តចង់បានផងជាការងាររបស់អរិយបុគ្គលទាំងឡាយតើដែលដឹងសន្តានអ្នកនោះហើយចុះឯងនេះមិនដឹងមិនដែលអព្យាស្រ័យខ្ញុំរៀនបើថារៀនធម្មតាឬសាមញ្ញសាមញ្ញណាមិនបានថ្នាក់ទី10ផងតើដឹងសន្តានអ្នកនោះថោកដឹងសន្តានអ្នកនោះថ្លៃឃើញណាពួកគាត់នឹងឯងចេះតែត្រាប់តាមគេចេះតែត្រាប់តាមគេហើយចុះឯងឯងមិនដឹងថាសន្តានគេនឹងវត្ថុមកអញ្ចឹងទៅដឹងថាសន្តានគេថ្លៃមកអញ្ចឹងទៅអ្នកឯងជេររឿងនឹងឯងបានដឹងទេថាមិនដឹងទេគ្រាន់តែជាការត្រាប់តាមតើទៅមើលទៅពួកអ្នកជេរនោះជេរនោះដែលខ្ញុំកណ្ណានហើយភាសាលើកឡើងរឿយៗថាគេជេរអាមិនដឹងខ្យល់អញ្ចឹងយើងសួរអ្នកជេរថាដឹងខ្យល់នោះឯងដឹងខ្យល់មានប្រមាណថាមិនដឹងផងហើយជេរគេថាអាមិនដឹងខ្យល់តែខ្លួនឯងអត់ដឹងគេនិយាយរឿងខ្យល់និយាយថាអាណាប៉ានឹងតើប៉ុន្តែសម្រាប់អ្នកដែលតែងត្រាប់តាមជាពិសេសនឹងត្រាប់តាមរឿងជេរនោះណាសំបីតើពាក្យនោះឯងពាក្យថាសម្ដាននោះឯងគាត់ក៏មិនអាចដឹងបានផងតែអ្វីដែលគាត់ជេរគឺឆ្ងាញ់ណាស់គឺកតិះល្អណាស់តែឲ្យគាត់ដឹងពីពាក្យសម្ដាននោះប្រកបណាស់ថាគាត់មិនដឹងទេហើយហេតុអីមកគាត់ចេះជេរដល់ស្អាតប៉ុណ្ណឹងមនុស្សគាត់ថាគាត់ខ្លាំងណាមកពីគាត់នឹងឯងគាត់ត្រាប់តាមដែលយើងនិយាយម៉ាញ់នឹងហើយញាតិញោមណាដោយសារពេលវេលាយើងអស់អញ្ចឹងខ្ញុំកណ្ដាលស្មារតីរំលឹកលេខទូរស័ព្ទចុងម៉ោងតិចស្អែកយើងនឹងពិភាក្សាគ្នារឿងថ្ងៃព្រះអង្គប្រសូតថ្ងៃព្រះអង្គ7ជាហានលេខទូរស័ព្ទដែលញាតិញោមចូលរួមក្នុងការឧបត្ថម្ភកម្មវិធីរបស់យើងបានគឺមានពីរប្រព័ន្ធគឺ0965989829មួយប្រព័ន្ធទៀត0955989829ទាំងពីរប្រព័ន្ធនេះគឺ069និង095កន្ទុយដូចគ្នាទេគឺ59 89 29ដោយសារពេលវេលាយើងអស់ដូច្នេះហើយកម្មវិធីពោជ័យជីវិតរបស់យើងមិនអាចទៅមុខបានទៀតទេជាចុងក្រោយសូមក្រាបថ្វាយបង្គំលាហើយនឹងចម្រើនពរលា